បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតដែលចូលទស្សនាវីដេអូខ្ញុំបាទទាំងអស់គ្នាទីមេត្រីនេះគឺទស្សនវិជ្ជានៅតាមដងផ្លូវបងប្អូននៅខាងភូមិព្រៃកពស់ភូមិព្រៃកពស់ស្រុកបវលខេត្តបានបងខ្ញុំណាមកនេះគឺដើម្បីថតទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់គ្នាទស្សនាហើយក៏ថតទស្សនវិជ្ជាតាមដងផ្លូវចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនាដែរបាទអំពីទស្សនវិជ្ជានៅខាងភូមិព្រៃកពស់ភូមិព្រៃកពស់ស្រុកបវលខេត្តបានបងនៅក្នុងថ្ងៃទី21ខែមិថុនាឆ្នាំ2024នេះហើយផ្លូវនេះអាចធ្វើដំណើរចេញទៅដល់ខាងពីសំឡងព្រៃខ្ពស់មកទៅខាងភូមិមក្លឿបាទឃុំព្រៃខ្ពស់ស្រុកបវលខេត្តបាត់ដំបងដែរបងប្អូនបាទយកទៅភូមិមក្លឿបាទអញ្ចឹងខ្ញុំចេញដំណើរគឺទៅខាងភូមិមក្លឿអូទៀនស្អាតបងប្អូនបាទគេធ្វើទៀនស្អាតស្អាតតែអត់សូវមានអ្នកនៅទេបាទអញ្ចឹងខ្ញុំធ្វើដំណើរថតទេសភាពតាមដងផ្លូវចែកជូនបងប្អូនទាំងអស់គ្នាទស្សនានៅក្នុងថ្ងៃនេះហើយទៀននេះស្អាតមែនទែនបងប្អូននេះអស់ទោះមកនេះបាទអត់តែមានលឿននៅទាំងប្រទេសស្អាតមែនទែនបាទមើលនេះបាទអូបាទលើកធ្វើមកទៅមុខទៀតបងប្អូនបាទធ្វើមកទៅមុខទៀតផ្លូវនេះគេកាមុនទឹកលិចនឹងពិបាកបងប្អូនពិបាកតែឥឡូវនេះគេបានមកចាក់ក្រាគ្រួហើយហើយមកផ្ទះនេះផ្ទះមានផ្ទះអ្នកមានអ្នកក្រអញ្ចឹងមានអ្នកអត់មានអញ្ចឹងបងប្អូនបាទដោយសារនៅតំបន់នេះក៏មានជាអ្នកធូធាច្រើនដែរភាគច្រើនគាត់ទៅធ្វើការនៅប្រទេសថៃបាទធ្វើការនៅប្រទេសថៃចឹងក៏ផ្ទះខ្លះក៏ຕົកចោលមួយផ្ទះនេះរបស់ខ្ញុំបងប្អូនបាទគឺអត់មានអ្នកនៅទេបាទមានតែផ្ទះតែអត់មានអ្នកនៅបាទបិទទ្វារចោលយើងធ្វើតំណើទៅមុខទៀតបាទផ្លូវនេះពីមុនជីពិបាកបងប្អូនជីគឥឡូវក្លុកខ្លាំងមែនទែនតែឥឡូវនេះឃើញគេឈូសឆាយដាក់ដីគ្រួសគីជីស្រួលហើយបាទជីស្រួលជាងមុនច្រើនបាទស្រួលជាងមុនច្រើនចឹងក៏អាចធ្វើដំណើរដោយម៉ូតូឬរថយន្តបានស្រួលបាទកន្លែងនេះភាគច្រើនជារៀងរាល់ឆ្នាំបាទតែថាទឹកចំនួនជន់លិចគឺកន្លែងនេះគឺលិចខ្លាំងជាងគេបងប្អូនមកលិចខ្លាំងជាងគេតែនេះពេលបច្ចុប្បន្ននេះគឺបានឈូសឆាយបាទឈូសឆាយដាក់ដីដល់ខ្ពស់ហើយនេះមកដីខ្ពស់មែនទែនអូទៀតតែនេះទើបធ្វើថ្មីដែរបងប្អូននេះទៀតឡើងទើបធ្វើថ្មីដែរអាគឺមុខកំពើហាបងប្អូននេះបាទមុនកំពើហាបាទផ្ទះអ្នកភូមិជួលនេះគឺស្អាតស្អាតបងប្អូនបាទធ្វើថ្មីថ្មីទាំងអស់នេះខ្ញុំចាំដល់ថតទស្សនភាពបងប្អូនមើលពីខាងក្រោមខ្ញុំផតត្រូលនៅខាងភូមិព្រៃខ្ពស់ហើយតែភូមិមកឃ្លឿខ្ញុំតែបានបង្ហោះបងប្អូនទាំងអស់គ្នាទស្សនាទេបាទអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំថតជិះកាត់ក៏ថតចែកជូនបងប្អូនទាំងអស់គ្នាបានឃើញពីទស្សនភាពនៅខាងបាទភូមិមកឃ្លឿឃុំព្រៃខ្ពស់ស្រុកបវលខេត្តបានបងអានេះប្រអូខាងខាងយេស៊ូគ្រីស្ទីនណូហេមេតូស្ទីសឌីខាងយេស៊ូខាងមានខាងយេស៊ូទេបងប្អូនហ្នឹងបាទឡើងខ្លួនមកទៅមុខទៀតបាទនៅតាមភូមិនេះគឺមានបងប្អូនយើងលក់ចេះហោហែហើយនេះផ្ទះគេធ្វើតតាក់បិទជាងបិទអីចិត្តឆឹងហ្មងបាទហើយជេកអីគឺចាប់ដើមលូតលាស់វិញហើយបងប្អូនសាមានភ្លៀងតំបន់នេះភ្លៀងធ្លាក់ច្រើនជាងនៅខាងខ្ញុំរស់នៅបងប្អូនបាទឃើញភ្លៀងឃើញស្រែបងប្អូនស្រែស្រស់ស្អាតមែនទែនបាទបាទឥឡូវខ្ញុំថតផ្លូវនេះគឺដើម្បីថតទៅតាមដងផ្លូវឲ្យបងប្អូនឃើញពីទស្សនវិជ្ជាទៀតបងប្អូនជាប្រវត្តិខ្ញុំចែករហូតដល់ខាងភូមិស្អីគេនោះបាទជួយបងប្អូនដែលធ្លាប់រស់នៅភូមិព្រៃខ្ពស់ឃុំព្រៃខ្ពស់ស្រុកបវលខេត្តបានបងណានេះហើយគឺទស្សនវិជ្ជានាពេលបច្ចុប្បន្នយ៉ាងនេះបាននៅថ្ងៃទី21ខែមិថុនាឆ្នាំ2024មកផ្ទះមានជាប់គ្នាជាហោហែហើយមានចំការហើយអត្រង់ចំណុចនេះដែលខ្ញុំធ្លាប់ថតខ្លាំងក៏លេចខ្លាំងដែរបងប្អូនទឹកលេចហូរកាត់វឹងតាមនេះបាទតែឆ្នាំនេះនឹងមានទឹកណាទេបងប្អូនបើអត់មានភ្លៀងផងបើអត់មានភ្លៀងសោះតែម្ដងបាទអញ្ចឹងខ្ញុំធ្វើដំណើរមកដល់ភូមិនេះហើយបងប្អូនភូមិមកឃ្លឿឃុំព្រៃខ្ពស់ស្រុកបវលខេត្តបានបងហើយផ្លូវឃើញតែអញ្ចឹងឆ្វាយឆ្វាតល្អបងផ្លូវឆ្វាយឆ្វាតកាច់ទៅណាកាច់ទៅណាគឺច្រើនទលាក់មែនទែនហើយខ្ញុំថតនេះមានកង់ថ្ងៃខ្លះបដ ாய் ថ្ងៃខ្លះដោយសារយើងធ្វើដំណើរផ្លូវហ្នឹងវាមានបត់បែនទៅតាមផ្លូវហ៎បាទនេះក៏ស្រែជាពលរដ្ឋយើងចាប់ដើមលូតលាស់ហើយបែរថាក្តោតទឹកហើយថាក្អត់ចឹងណា
បានអញ្ចឹងថ្ងៃខ្ញុំបានធ្វើដំណើរតាមផ្លូវកស៊ូទេបងខ្ញុំធ្វើដំណើរតាមផ្លូវបេតុងរហូតផ្លូវបេតុងផ្លូវគ្រួសការគ្រួសរហូតតាមផ្លូវទីជនបទចែកជូនដល់បងប្អូនថតបងប្អូនឃើញមកចែកជូនដល់បងប្អូនអ្នកទាំងអស់គ្នាទស្សនាអញ្ចឹងរកការអធិប្បាយរបស់ខ្ញុំក៏មានការខុសឆ្គងហើយសូមអភ័យទោសផងដោយសារខ្ញុំអត់ស្គាល់ជាស្គាល់ទីតាំងតាមនៃភូមិសាស្ត្រនេះច្បាស់លាស់ទេអញ្ចឹងខ្ញុំថតត្រួសត្រាសឲ្យបងប្អូនទាំងអស់គ្នាទស្សនាបាទឥឡូវនេះយើងជិតមកដល់វត្តមកឃ្លឺហើយមកដល់វត្តមកឃ្លឺហើយបាទនេះគឺវត្តមកឃ្លឺខ្ញុំបានចូលទេបងប្អូនបាទដោយសារអត់មានអីថតរបស់បងប្អូនមើលអញ្ចឹងវត្តមកឃ្លឺផ្លាប់ថតច្រើនដងចែកជូនបងប្អូនទាំងនេះទស្សនាច្រើនដងហើយតែថ្ងៃនេះខ្ញុំអត់បានចូលទៅទេខ្ញុំបន្តដំណើរទៅខាងមុខទៀតបងប្អូនចេញពីវត្តមកឃ្លឺហ្នឹងមានភូមិជាហូហែបាទមានភូមិជាហូហែបាទអញ្ចឹងនេះបាទឥឡូវខ្ញុំតំណាទៅមុខទៀតនេះវត្តមក្លឿបងប្អូនភាសាឡានខ្ញុំអាកញ្ចក់វារៀងស្ដាមហ្នឹងបានចូលវត្តមក្លឿទេខ្ញុំតំណាទៅរហូតទៅមុខទៀតបងប្អូនបាទទៅមុខផ្លូវចេញពីវត្តមក្លឿទៅមុខទៀតគេហៅភូមិអីភូមិអីទេបងប្អូនខ្ញុំអត់ច្បាស់ទេបងប្អូនអញ្ចឹងបងប្អូនចូលទស្សនាវីដេអូខ្ញុំខ្ញុំថតតាមដំណើរទៅបងប្អូនទាំងអស់គ្នាបានដឹងបានឃើញអំពីទិដ្ឋភាពភូមិសាស្ត្រនៅក្នុងតំបន់នេះតាមផ្លូវមួយមួយហើយដល់សាលាបឋមសិក្សាមក្លឿហើយមកសាលាបឋមសិក្សាមកឃ្លឿឃុំមកឃ្លឿឃុំប្រៃខ្ពស់ស្រុកបបលខេត្តបាត់ដំបងបាទនេះសាលាបឋមសិក្សាមកឃ្លឿមកជិះខ្ញុំថតទៅទិដ្ឋភាពតាមដងផ្លូវរហូតជាហូហែចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាពីទិដ្ឋភាពនៅភូមិសាស្ត្រនេះបាទនេះយើងមើលការលក់ដូរគឺមានជាហូហែតាមផ្លូវហ្នឹងបងប្អូនបាទមានអ្នកលក់បន្តបន្តជាហូហែបាទនេះលក់ធំធំបងប្អូនបាទនេះផ្លៃរកស៊ីធំធំដែរមានវេលុយមេវេអីចឹងបងប្អូនចង់វេលុយវេអីមិនទៅឆ្ងាយដល់នេះបងប្អូនគឺចិត្តគឺមានហើយបាទនេះគឺមានផ្ទះថ្មអូបងប្អូនផ្ទះថ្មនេះមានធម្មតាទេបាទតែថ្មធំធំបងប្អូនជួយនេះគឺមានបងប្អូនយើងមានច្រើនហ្នឹងហ៎បាទនេះទៅមើលតែថ្មសត្វ2ជាន់បងប្អូនបាទភូមិមកឃ្លឿបងប្អូនมันដូចมันខុសมันដូចពីមុនទេបងប្អូនឡើយនេះមានបងប្អូនមើលផ្ទះមានឡានមានផ្ទះថ្មអូតាមនេះមុតស្អាតស្អាតស្អាតបងប្អូននេះបាទស្អាតស្អាតមែនបាទហើយមានគេនោះអាគេហៅផ្ទះជាកម្មទៀតអូផ្ទះតាមនេះពីរពីរជាន់បងប្អូននេះមិនធម្មតាទេបាទផ្ទះជាហូហើយមើលសំបីតរបងគេបងប្អូនរបងគេដាក់ឡើងចិត្តឆឹងបាទអូតខាងនោះក៏មានផ្ទះច្រើនណាស់បងប្អូនបាទអញ្ចឹងអេមកបងប្អូនបាទភូមិនេះគឺមិនធម្មតាទេបាទមានបងប្អូនយើងគាត់ទូទីច្រើនឥឡូវយើងតបណៅមកដល់នេះដល់មកវគ្គនឹងភូមិស្អីទេបងខ្ញុំអត់ដែរចូលសោះបញ្ជូននេះបងអត់ដែរចូលមកទេជាងកន្លែងថ្មីស្រឡាងហ្នឹងខ្ញុំសាកជីផ្លូវថ្មីដើម្បីថតទស្សនភាពចែកជូនបងប្អូនទាំងអស់ទស្សនាដែលចេញពីមកឃ្លឿមកមានភូមិជាហូហែអញ្ចឹងបងប្អូនតែខ្ញុំអត់ដឹងថាភូមិអីទៀតនេះដល់ហើយគឺកៀងបាត់ហ្នឹងនៅក្នុងឃុំព្រៃខ្ពស់នេះបងប្អូនបាទនឹងប្រាប់បងប្អូនថាភូមិស្អីទេនេះហើយសាកដែលមកបាទបញ្ជូលផ្លូវនេះដែលមកអញ្ចឹងខ្ញុំជិះសាកផ្លូវថ្មីបាទដើម្បីថតទៅព្រះបងប្អូនមើលបាទថតទៅព្រះបងប្អូនមើលឃើញហើយបងប្អូនបាទនេះទស្សនភាពមិនខ្វែងជីវតោមកបាទទស្សនភាពនៅភូមិស្អីទេបងប្អូនបាទអស្ចារ្យអញ្ចឹងយើងមើលមានទស្សនភាពស្អាតមែនទែនបងប្អូនបាទមានស្រែសងខាងផ្លូវតែស្រែនេះអត់មានព្រោះស្រូវតែនេះមានបងប្អូននេះមានទេសភាពវាស្រែស្អាតមែនទែនបាទយើងជិះលំហែអារម្មណ៍បងប្អូនបាទយើងជិះលំហែអារម្មណ៍ថតទេសភាពមកតែបងប្អូនមកប្រសពក្រៅអីចង់ស្គាល់ខាងភូមិមកឃ្លឿប្រៃខ្ពស់ហើយជិះមកតាមតាដល់ខ្ញុំថតអញ្ចឹងជិះមកមើលទេសភាពតាមដងផ្លូវស្អំពីស្រុកស្រែចំការជនបទអូខ្លាញ់មានទឹកច្រើនមែនទែនបាទនេះស្រែទឹកច្រើនមែនទែនបាទច្រើនជាងគេនឹងលេងបាទឥឡូវយើងដល់ទីនេះក៏មានផ្ទះបងប្អូនយើងធ្វើថ្មីថ្មីច្រើននេះបាទចាប់ផ្ដើមធ្វើថ្មីថ្មីហើយមានផ្ទះជាកម្មឡើង2 3កន្លែងបាទបញ្ជូរនេះគេរៀងក្រាន់ដែរបងប្អូនបាទនេះផ្ទះខាងនេះ
ធ្វើថ្មីបាំងផ្ទះចាស់ហើយបាទបាទនេះមានកន្លែងគេលក់ឯវ៉ាន់លក់អីចឹងជាហោហែបាទនេះផ្ទះគេមានគេធ្វើចំការអីទីជនបាត់បងប្អូនមើលស្អាតមែនទែនបាទទេសភាពបាទនេះផ្ទះមើលបាទចឹងគេថាខ្ញុំជីរ៉ែរ៉ែថតទេសភាពតាមដងផ្លូវបងប្អូនមើលពីទេសភាពដ៏ស្រស់ស្អាតនៃប្រទេសកម្ពុជាយើងបាទនេះស្រែដ៏ធំល្វឹងល្វើយនេះបៃតងស្រស់តែម្ដងបាទហើយនេះគេធ្វើអីទេបងប្អូនហើយគេធ្វើគេវាស់វែងដីបងប្អូនហើយគេវាស់វែងដីអូទេសភាពស្អាតណាស់ជួយទេបងប្អូនបាទខ្ញុំអត់ដែលបានជិះមកតែលើកទី1ហ្នឹងអូស្រែទឹកច្រើនមែនបាទបងប្អូនទឹកនឹងដកពេញទៀនបាទទឹកច្រើននឹងទឹកគេបោមកពីណាទេបងប្អូនបាទទឹកនឹងដកពេញបន្លាយតែហ្មងនេះបាទទឹកច្រើនបោបោតែម្ដងបាទកន្លែងខ្លះក៏មានទឹកកន្លែងខ្លះក៏អត់កន្លែងខ្លះហ្នឹងអត់មានបងប្អូនខាងនេះបាទអត់មានបាទយើងឃើញអូតាក់ភ្នែកបងប្អូនទេសភាពបាទស្អាតកប់បងប្អូនហើយក្តាប់មនុស្សឈើបាទមនុស្សអស់មកមនុស្សទៅហើយគេផ្ទះគេមានលក់អីលក់អីផ្ទះមុតកពើហាច្រើនបាទហើយក៏មានសាសនាចេញមកបដាបដាទៅនេះបងប្អូនផ្លូវនេះគឺជិះមកគឺអត់ស្ងាត់ទេបងប្អូនបាទគឺយើងអាចធ្វើដំណើររ៉ែរ៉ែថតទេសភាពចែកជូនដល់បងប្អូនទាំងអស់ទស្សនាគឺវាថាបើធម្មជាតិគឺអាកាសខ្យល់ការបរិសុទ្ធល្អបាទខ្យល់ការបរិសុទ្ធល្អមែនទែនព្រោះស្រុកស្រែអញ្ចឹងឯងបងប្អូនស្រុកស្រែគឺអាកាសធាតុល្អមែនទែនមើលផ្ទះគេណាបងប្អូនម៉ូតអត់ទៅណាបាញ់ញ៉ាំបានជូតកញ្ចក់បងប្អូនដោយសារកញ្ចក់ខ្ញុំលាងឡានទៅប្រឡាក់ប្រឡាក់ក៏អត់បានជូតកញ្ចក់បាទទេសភាពគឺស្អាតមែនទែនបងប្អូននៅតំបន់នេះមានចំការពោតទេនោះចំការពោតទីខាងនេះចំការពោតបាទមានគោបាទក្មេងៗក៏លេងបន្លែគ្នាបងប្អូនសប្បាយម្យ៉ាងរបស់គេតែស្រុកស្រែអញ្ចឹងបងប្អូនបាទមានអ្នកលក់ជាហោហែនេះអ្នកលក់តាមផ្ទះតាមភូមិនេះគេចង់អង្គុយគេមានធ្វើស្រែចំការអូស្រែនេះខ្ពស់មែនដីនេះនេះផ្ទះគេធ្វើថ្មីបងប្អូនផ្ទះមកកំពើហាមួយទៀតនេះគេធ្វើថ្មីទៅមកធ្វើហើយស្ងាត់ដល់បងប្អូនផ្ទះតាមនេះគឺមួយមួយយូយូមានមួយយូយូមានមួយបាទហើយធ្វើថ្មីយ៉ាងបងប្អូនពងសាងសង់ជាបន្តបន្ទាប់បាទឥឡូវយើងដល់ផ្លូវនេះអីយ៉ានេះផ្លូវបំបីតខណានចេះដល់ផ្លូវបំបីយ៉ាងបងប្អូនយើងខ្ញុំផាយបាត់ឆ្វេងយ៉ាងបងប្អូនបាត់ឆ្វេងអើបាត់ស្ដាំបាត់ឆ្វេងយ៉ាងទៅដល់ណាទេបាទអញ្ចឹងខ្ញុំមកបាត់ស្ដាំអូឡើងតាមគេមានទឹកច្រើនមែនទេបងប្អូនទឹកធ្វើស្រែបាទបាទស្រែក៏ល្អមែនទេបងប្អូនគេមានទឹកធ្វើស្រែល្អរបស់គេមែនទេនេះមើលទឹកនឹងពេញបន្លាយបាទគេពងឆ្លោកបាទណាបងប្អូននឹងពងឆ្លោកហើយគេមានជាតោអែមកបងប្អូនទេសភាពកប់ចឹងចាំមកនេះរឿងប្រឡាក់ប្រឡានប្រឡាក់កញ្ចក់បងប្អូនខ្ញុំអត់បានជូតបាទចេញមកក្រុងថាថតតាមឡាននោះតែពេលមកដល់នេះទៅឃើញឡានហ្នឹងគោហើយទឹកឡើងពេញប្រឡាយបងឃើញទឹកហើយនេះផ្ទះបងប្អូនភាពរត់នឹងចាប់ដើមមានជាហូហែទៀតហ៎អស់មកវែកទៅមកវែកមកវែកទៅវែកផ្ទះផ្ទះខ្លះក៏ធ្វើហើយខ្លះក៏មិនទាន់ហើយអញ្ចឹងបងប្អូនខ្មែរនៅឆ្នាំនេះគឺថារោពិបាកមែនទែនបងប្អូនបាទគាត់ថាលក់អីវ៉ាន់ក៏មិនដាច់ធ្វើអីក៏មិនបានអញ្ចឹងមានទៅថៃអីអញ្ចឹងបាទមើលទឹកពេញបន្លាយគេបោមកពីស្ទឹងសរសៃបងប្អូនបោមកពីស្ទឹងអានេះយើងចេញមកយើងចេញពីខាងហ្នឹងមកអាចដល់ខាងលវាសឺបងប្អូនអូខាងលវាសឺបាទនៅខាងលវាបងប្អូននេះមានក្មេងៗ
បាយដល់ខាងល្វីហ៎បានទេសភាពតាមដងផ្លូវនៅទីជនបទនៅប្រទេសកម្ពុជាយើងគឺចឹងហើយបងប្អូនបានទេសភាពស្រស់ស្រាយចំតែម្ដងបងប្អូនឃើញហ្នឹងមានផ្ទះគាត់ធ្វើតូចតូចមកល្មមនៅរបស់គាត់ចឹងហើយគាត់មានដបងនេះផ្ទះនេះមកមួយទៀតដែរផ្ទះមកកំពើហាមទៀតដែរបានតែមកកំពើហាអានេះពណ៌រៀងខៀវតិចអីតិចហើយដល់ទីវាលទៀតហើយអូនេះវាស្រែហ្នឹងវាស្រែមានខាងនេះក៏ទៅជាអកហមមកលើអសុំមានទឹកបាទឥឡូវយើងបន្តដំណើរទៅមុខទៀតបាទអត់តន់ចប់ទេវីដេអូនេះបងប្អូនមើលទេសភាពនេះបាទមានដំថ្នោតហើយមានវាស្រែបាទគឺស្អាតមែនទែនបងប្អូនបាទទេសភាពស្អាតមែនទែននេះបាទពាក់ភ្នែកហ្មងអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះគឺនឹងបានទស្សនាទិដ្ឋភាពរបស់ខ្ញុំថតស្រុកស្រែនឹងមិនឃើញដល់ស្រុកកំណើតហើយអញ្ចឹងបងប្អូនដែលជាបាទបងប្អូនខ្មែរយើងដែលរស់នៅសហរដ្ឋអាមេរិកឬក៏ប្រទេសផ្សេងផ្សេងណាដែលធ្លាប់រស់នៅតាមតំបន់បាទខាងឃុំព្រៃខ្ពស់ស្រុកបវលខេត្តបាត់ដំបងនេះបងប្អូនក៏លើកមើលទស្សនភាពនេះពេលបច្ចុប្បន្ននេះថាតើមានភាពខុសប្លែកពីមុនដល់កម្រិតណាបងប្អូនគឺពីមុនខ្ញុំមិនដឹងថាទីតាំងនេះវាទៅជាយ៉ាងម៉េចយ៉ាងម៉េចទេតែបច្ចុប្បន្នគឺមានការអភិវឌ្ឍច្រើនមែនទែនបងប្អូនបាទគឺល្អមែនទែនទស្សនភាពគឺស្អាតតែម្ដងបងប្អូនបាទហើយនោះគេមានក្រោលគោខាងមុខគឺមានក្រោលគោចំគោឡើងយ៉ាងឡើងច្រើនដែរបងប្អូននេះក្រោលគោមានទងគោឥឡូវយើងចូលដល់នេះដឹងដល់ណាដល់ណីទេបងប្អូនជើងខ្ញុំជិះនេះជិះប្រុសទេអត់ស្គាល់ផ្លូវច្បាស់លាស់ទេយើងមើលតាមតែផ្លូវជិះស្រួលជិះមកព្រោះនៅស្រុកខ្មែរវាមិនជិះវងវែងទេបងប្អូនប្រសាវាតូចដែរបាទនៅតាមតំបន់យើងធ្លាប់ឆ្លងជិះដោយអាធ្លាប់ស្គាល់អញ្ចឹងយើងបើយើងមិនយើងបកក្រោយវិញបើថាយើងអត់បកក្រោយទេទៅមុខបើថាតល់វាសួរគេបងប្អូនតែនេះនៅថ្ងៃដូចនៅថ្ងៃទៅម៉ោង3រសៀលទេទៅម៉ោង3រសៀលនឹងអាចជិះរាវសាកមើលបានអូផ្ទះមកកំពើ5ទេបងប្អូនស្បោមកកំពើ5បាទស្បោធ្វើមកកំពើ5មែនទេនៅខ្មែរយើងឡូវនេះផ្ទះនេះធំណាស់បាទឡូវខ្ញុំបន្តដំណើររហូតទៅដល់ផ្លូវជាតិហ្នឹងបងប្អូនមើលទៅដូចខ្ញុំអត់ដឹងថាចេញទៅដល់ផ្លូវជាតិស្មើណាទេបាទទេសភាពស្អាតណាស់បងប្អូននៅតាមស្រុកស្រែយើងនេះបងប្អូនដែលចូលទស្សនាវីដេអូនេះកុំភ្លេចជួយគាំទ្រនៅឆានែល YouTube ខ្ញុំបាទបាទចុច Subscribe អ្នកមួយផងបាទឥឡូវយើងមកដល់ត្រង់ចំណុចនេះមានបងប្អូនយើងលក់ដូរជាហូហែបាទមានជាហូហែតែម្ដងលក់ដូរតាមដងផ្លូវអញ្ចឹងយើងធ្វើដំណើរទៅណាមិនបាច់រឿងអត់អីហូបអីពិសាអីផឹកទេបងប្អូនបាទគឺគេមានលក់គ្រប់ទីកន្លែងគ្រប់តំបន់តែម្ដងនៅប្រទេសកម្ពុជាយើងតែមិនដឹងថារបស់ដែលយើងត្រូវការនឹងវាមានអត់បាទចុងការរបស់ដែលយើងត្រូវការវាអត់មានដែរកន្លែងខ្លះបងប្អូនចាស់ផ្ទះនេះមុតពងមន់ពណ៌ពងមន់បាទអញ្ចឹងឡើងចូលដល់ភូមិសាស្ត្រនេះគឺដល់ឡើងអ្នកដែលថាផ្ទះច្រើនសបូរអ្នកអសបូរអ្នកមានមកដល់ស្ពានបងប្អូនអញ្ចឹងស្ពាននេះអត់ដឹងថានៅក្នុងភូមិអីទេបងប្អូនខ្ញុំចាំមើលសានអាស័យដ្ឋានភូមិតាម៉ាតបាទឃុំព្រៃខ្ពស់បងប្អូនថាភូមិតាម៉ាតឃុំព្រៃខ្ពស់ស្រុកបវលខេត្តបាត់ដំបងយើងឡើងយើងស្ពានឆ្លងស្ទឹងមួយស្ពានដែកបាទស្ពានដែកឆ្លងស្ទឹងមួយបាទស្ពានដែកឆ្លងស្ទឹងបវលបាទយើងចេញពីស្ពានដែកហ្នឹងមកយើងនឹងចូលទៅដល់ភូមិតដែលហ្នឹងបងប្អូនភូមិតាម៉ាតដែលទេបាទអញ្ចឹងនេះខ្ញុំនៅអារម្មណ៍បងប្អូនទស្សនាពីទេសភាពស្រុកស្រែទាំងអស់តែម្ដងបងប្អូនអត់បានចូលទីក្រុងអីទេបាទស្រុកស្រែជនបទចំហ្នឹងនេះយើងធ្វើដំណើរចេញពីខាងភូមិព្រៃខ្ពស់មកដល់ទីតាំងនេះគឺចំណាយពេល10នាទីជាងហើយបាទហើយមើលផ្ទះបងប្អូនជាប្រវត្តិគឺមានជួរនេះបងប្អូនមានបាទផ្ទះធំហ៎បាទធំហើយមានឡានមានអត្រាក់មានអីជាហូហែសាអ្នកស្រែហ៎ហើយមានលក់ដូរផ្ទះនេះគេលក់កដាដឹកអាកង់3ដល់លក់មានភេសជ្ជៈមានមីមានអីចឹងហ៎បងប្អូនហើយផ្ទះខ្លះក៏ຕົកចោលដែរបងប្អូនបាទផ្ទះខ្លះក៏ຕົកចោលដែរនេះមកពើ5ទៅថ្មីទៅថ្មីដែរប
ចឹងរកការអធិប្បាយរបស់ខ្ញុំមិនមានការខុសឆ្គងបាទឬក៏ពាក្យសម្ដីដើមមួយក៏សពហើយទៅដល់បងប្អូនពីចម្ងាយផងដែរបាទគឺខ្ញុំឃើញតាមរូបភាពខ្ញុំនិយាយតាមហ្នឹងបងប្អូនហើយនេះផ្ទះពើហាមួយទៀតហ៎ចំសម្បុំមកពើហាមែនទេបងប្អូនបាទច្រើនតែម្ដងបាទឥឡូវយើងចូលដល់ផ្លូវនេះតើណាតណៃទេជាងចិត្តដល់ផ្លូវជាតិទេបងប្អូនបាទចិត្តដល់ផ្លូវជាតិ160ហើយបាទត្រូវផ្លូវជិះចេញមកគឺត្រង់ដល់ត្រង់គឺដល់ផ្លូវលេខ160តែម្ដងបងប្អូនបាទគឺដល់មុខមន្ទីរពេទ្យបាទគេហៅថាមណ្ឌលសុខភាពមណ្ឌលសុខភាពព្រៃខ្ពស់បងប្អូនបាទឥឡូវយើងបន្តដំណើរទៅខាងលវីមកអញ្ចឹងចេញទៅលវីតែម្ដងបងប្អូនទៅលវីខ្ញុំនឹងថតទិដ្ឋភាពដល់វត្តលវីខ្ញុំនឹងចាប់វីដេអូបងប្អូនបាទអញ្ចឹងខ្ញុំចេញទៅខាងលវីតែម្ដងនេះមណ្ឌលសុខភាពព្រៃខ្ពស់បាទអញ្ចឹងខ្ញុំតំណើរទៅខាងលវីហើយនេះខាងភូមិលវីខាងភូមិអីបងប្អូនខ្ញុំមើលសិនអានេះគេដាក់ភូមិអីហងគេដាក់ភូមិព្រៃខ្ពស់គេដាក់ឃុំព្រៃខ្ពស់តែម្ដងតោះដល់ឃុំលវីទេណាបងប្អូននេះទៅមកដល់ឃុំព្រៃខ្ពស់ឡើយទេបាទត្រង់ចំណុចគឺផ្លូវលេខ160បាទផ្លូវលេខ160ដែលភ្ជាប់ចេញពីខាងពីផ្លូវជលេខ5មកខាងពីអូស្ងួតមកដល់ណែបងប្អូនដល់ណែហើយមានតទៅមុខទៀតដល់ឡែមដល់អីចឹងណាបាទអញ្ចឹងខ្ញុំតំណើរថតទិដ្ឋភាពតាមដងផ្លូវឯងចាប់ពីនេះរហូតដល់វត្តលវីវត្តលវីឃុំលវីស្រុកបវលខេត្តបាត់ដំបងចឹងនៅស្រុកតែមួយទេនេះគឺសាលារៀនអនុវិទ្យាល័យព្រៃខ្ពស់បានទិដ្ឋភាពនាពេលបច្ចុប្បន្នយើងនេះថ្ងៃទី21ខែមិថុនាឆ្នាំ2024ខ្ញុំថតថ្មីថ្មីវីដេអូរាល់វីដេអូដែលខ្ញុំចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនាហ្នឹងគឺវីដេអូថ្មីថ្មីទេបងប្អូនខ្ញុំមិនដែលបានយកវីដេអូចាស់ចាស់មកចែកជូនបងប្អូនទាំងអស់គ្នាទស្សនាទេបើចាស់ចាស់ខ្ញុំប្រាប់ដាក់ចំណងជើងថាវីដេអូឯកសារអីចឹងបងប្អូនបើថាវីដេអូថ្មីគឺខ្ញុំអត់បានដាក់អីទេខ្ញុំផ្សាយថ្ងៃទីតែម្ដងបាទឥឡូវយើងខ្ញុំនឹងធ្វើដំណើរទៅកន្លែងស្រុកស្រែបងប្អូនខ្ញុំបានទៅទីក្រុងថតដើម្បីថតទីប្រជុំជនដល់បងប្អូនមើលទេព្រោះខ្ញុំចង់តែឲ្យបងប្អូនទស្សនារបៀបស្រុកស្រែវិញព្រោះទីក្រុងវាអត់មានអីនឹងទស្សនាបងប្អូនព្រោះអាគារខ្ពស់ខ្ពស់អីចឹងជាទូទៅបងប្អូនយើងគាត់បានឃើញច្រើនព្រោះបងប្អូនយើងមកពីឧធមកពីស្រុកក្រៅហ្នឹងគឺចឹងគាត់បាទចោះមកគឺទីក្រុងភ្នំពេញបាទទីក្រុងភ្នំពេញគឺសៀមរាបបាទមានតែ2នឹងទីនៅខ្មែរអញ្ចឹងចោះមកពីយន្តហោះមកគឺឃើញទីក្រុងបាទបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំរារំបងប្អូនមើលទេសភាពស្រុកស្រែវិញបាទអត់មើលទីក្រុងទេបងប្អូនមើលទេសភាពស្រុកស្រែវិញទីក្រុងវាសិតតែអាគារខ្ពស់ខ្ពស់ហ្នឹងបងប្អូនបាទអញ្ចឹងខ្ញុំរារំបងប្អូនមើលទេសភាពស្រុកស្រែវិញស្រុកស្រែថាតើស្រស់ស្អាតបែបណាអញ្ចឹងណាឥឡូវខ្ញុំមកដល់មុខសាលាឃុំព្រៃខ្ពស់ហើយអញ្ចឹងទៅដល់បន្ទាប់ពីសាលាឃុំព្រៃខ្ពស់គឺទៅដល់ឃុំលវីហើយស្រុកបវលខេត្តបាត់ដំបងហ្នឹងបងប្អូនបាទដល់ឃុំលវីម្ដងហើយអញ្ចឹងវីដេអូនេះខ្ញុំបញ្ចប់ត្រឹមវត្តលវីបាទវត្តលវីឃុំលវីស្រុកបវលខេត្តបាត់ដំបងអញ្ចឹងថាវីដេអូក្រោយខ្ញុំនឹងបន្តថតត្រង់ណាទៀតបងប្អូនកុំភ្លេចរង់ចាំតាមដានទស្សនាខ្ញុំនឹងថតឲ្យបងប្អូនឃើញអំពីទិដ្ឋភាពជាបន្តទៀតនៅខាងមុខនេះគឺមានដល់វត្តលវីហើយអញ្ចឹងខាងមុខវីដេអូក្រោយទៀតខ្ញុំនឹងថតជាបន្តទៀតនេះកាលនេះនិយាយដូចជាមិនខ្ចីដាក់រអួលបងប្អូនបើសិនអ្នកបានត្រៀមថាថតតាមផ្លូវតែពេលអញ្ចឹងអធិប្បាយរឿងពិបាកបងប្អូនអធិប្បាយបងប្អូនបងប្អូនពិបាកស្ដាប់ហ្មងបាទអញ្ចឹងសូមអភ័យទោសដល់បងប្អូនពីចម្ងាយបាទចំពោះការអធិប្បាយរបស់ខ្ញុំមិនមានការខុសឆ្គងអីបាទខាងមុខនោះគឺវត្តលវីហើយបាទឃើញដំបូលសាលាឆាន់យ៉ាងធំហ្នឹងអញ្ចឹងវីដេអូខ្ញុំក៏ដល់ទីបញ្ចប់ផងដែរបងប្អូនបាទសូមថ្លែងអរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូខ្ញុំបាទតាំងពីចាប់ផ្ដើមរហូតដល់ទីបញ្ចប់ហើយសូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អតណាមងណាជួបតែសុខសុវត្ថិភាពតាមផ្លូវរកស៊ីទទួលទានមានបានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរកុំភ្លេចរង់ចាំតាមដានទស្សនាវីដេអូថ្មីៗជាច្រើនទៀតផងដែរខ្ញុំនឹងថតទិដ្ឋភាពផ្សេងៗ
ជាច្រើនទៀតចែកជូនដល់បងប្អូនទាំងអស់គ្នាបាទទាំងក្នុងនិងក្រៅប្រទេសបានទស្សនាអំពីទេសភាពប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នបាទអញ្ចឹងពេលនេះខ្ញុំបាទវិចិរិនបាទក៏សូមអរគុណបាទសូមជម្រាបលា